ថ្ងៃនេះអេតមីនអេប៊ីស៊ីហានសមុនត្រាម៉ាវើមជួនអ្នកក្នុងសាជាថ្មីដែរថ្ងៃនេះអេតមីនចង់ណែនាំអ្នកតែតេសនារឿងថ្មីមួយទៀតហើយរឿងនោះមានចំណងជើងថាគ្រូពេទ្យព្រេនណេទីនិងរឿងស្នេហ៍ចិត្តដាច់បាទអញ្ចឹងពីរឿងផុសនៅក្នុងផែនតែមួយបាទអញ្ចឹងដើម្បីចូលទៅទេសនានៅក្នុងរឿងនេះដែរសមនៅក្នុងជួយចែកឡាយ follow និង subscribe YouTube ចំណងបាទមានផងដើម្បីគ្រប់គ្រងក៏ដូចជាការទទួលបាននៅវីដេអូថ្មីៗពីអេដមីនអញ្ចឹងតោះយើងចូលទៅទស្សនានៅនេះដែលគ្រាន់តែអ្នកខ្ញុំចូលមកឡាយ Facebook បាទហើយមានការយកដៃតោងអាវផងតោងទពួរផងជាដើមហើយចំណែកតួឯងថាវលខាងមុខនេះគឺរូបបរិសង្ហាបាទគេអាយធំហើយផែកនេះដែរមានអ្នក follow រហូតដល់ 1.7k អស់ចុះមកក្រោមមកបាទចាំមើលមានជុតឆាកស៊ីយ៉ូគូនេះបាទត្រឹមតែជាអារម្មណ៍ដែរខុសណាត្រឹមតែឃើញក៏ដឹងថាមានជុតស៊ីសំអូមហ្នឹងតិចចំណឹងនេះហើយតិចហ្នឹងបាទជាប់ប្លុកអញ្ចឹងឃ្លៀតដែរទេត្រូវឃើញជុតឆាកនេះនៅក្នុងនេះអាចចូលទស្សនាបានបាទគឺអានឹងប្រហែលហើយចឹងតែឃើញចង់តាមបានតែប្រុសខ្ញុំមិនតាន់បានញ៉ាំអីនោះទេ អត់ទេអត់អេមិនសូមហើយបងប្អូនតើមកនៅក្នុងអមមកខាងក្រោមមកនៅក្នុងនេះឃើញរឿងថ្មីទៀតហើយនេះរឿងហៃសូខ្លាញ់ខ្លាយបាទអស់ចូលមកក្រោមទៀតមកបាទណែសឡាញ់មិនដឹងខ្លួនបាទមានរឿងច្រើនទៀតបាទអញ្ចឹងអេមិនសូមបង្ហាញបណ្ណានៅក្នុងនេះអាចចាប់អារម្មណ៍នៅផេកហ្នឹងអាចចូលទស្សនាបានហើយអេមិននឹងភ្ជាប់លីង ແພັກນັ້ນຈະຫມួយນັງ description ແດ່ admin ສະເສີໄລ້ລັບໃນຂ້າງເລືອຕັ້ງ Facebook ຕັ້ງ YouTube ແນ່ນັ້ນໃຫ້ອາດຈົດລິງກ໌ LinkedIn ນັ້ນໃຫ້ນັ້ນເຮົາຄືນັ້ນເຄີຍໃຫ້ ໃຫ້ admin ມີປານນະສໍາລັບສົ່ງໃຫ້ນັ້ນໃນນີ້ໃຫ້ຄອມເມັນຈຸຍໄລຟ໌ follow ນັ້ນ subscribe YouTube ຈົນອໍບໍ່ admin ຄົງສົມອໍຄຸນຈາ